វិធីហ្នឹងគឺមានសម្រាប់មាន3ពេលចាពេលព្រឹកនិងពេលថ្ងៃគឺនឹងពេលល្ងាចចាពេលព្រឹកគឺយើងមានលក់មីលៀនសិតហើយនឹងទីមសំសៀវម៉ាយហើយនឹងមីកោនំប៉ាវកោដុតអីចឹងទៅខកោចាហើយនឹងមានបាយបាយសាច់ទាបាយអីចឹងទៅចាហើយសម្រាប់ពេលថ្ងៃគឺយើងមានជាម្ហូបកំងបែបខ្មែរយើងចាមានសឡកកោសឡបហាត្រីដុតហើយនឹងមំពុះតាន់ចាហើយនឹងមានច្រើនជាងនឹងទៀតសម្រាប់ម្ហូបខ្មែរយើងចាមាន40មុខនោះពេលថ្ងៃគឺមានពីររសជាតិចាព្រលឹមឡើងគឺយើងមានបែបជាហុងកុងបែបចិនហើយពេលថ្ងៃគឺយើងមានបែបជារបៀបខ្មែរហើយល្ងាចឡើងគឺមានហុងកុងដែរចាចាសម្រាប់ហាងលិធីងគឺម្ហូបដ៏ពិសេសជាងគេគឺប្រដេតទៅលើគឺមីលៀនសិតចាគឺសម្រាប់មីលៀនសិតហ្នឹងគឺយើងធ្វើអំពីផ្សិតសំបីតាប្រហិតយ៉ាគឺប្រហិតយើងនេះហ្នឹងគឺយើងធ្វើអំពីផ្សិតជាមួយនឹងសាច់ជ្រូកសម្រាប់ទឹកសុបគឺពិសេសគឺយើងរមាស់គឺពីបន្លែសិតគឺអត់មានដាក់សាច់ជ្រូកអីទេចាចាបកកាត់ឡើងគឺដាក់ឈ្មោះដោយផ្ទាល់ហើយប្រហិតនេះគឺយើងក៏ធ្វើដោយផ្ទាល់ដែរចាហើយនឹងគិតថាយើងដាក់ឲ្យផ្លែកថាបានណាមួយគឺវាផ្សំជាមួយនឹងប្រហិតផ្សិតផងយើងដែរអញ្ចឹងក៏យើងដាក់ថាមីលៀនសិតហ្នឹងទៅតោះតែមកសាក់មិនដឹងថារសជាតិមីលៀនសិតហ្នឹងក៏វាមានរសជាតិយ៉ាងម៉េចចាពួកអីធម្មតាតែយើងនិយាយអញ្ចឹងទៅគាត់អត់ដឹងរសជាតិទេតោះតែមកសាក់ខ្លួនឯងថាតើវាមានរសជាតិយ៉ាងម៉េចឆ្ងាញ់ឬក៏មិនឆ្ងាញ់ចាលិទ្ធិនេះគឺចេះគឺប្រដេតទៅលើកត្តាសំខាន់បំផុតគឺ3នឹងឯងគឺគុណភាពរសជាតិនិងអនាម័យ3នឹងគឺបាត់មួយណាអត់បានទេសម្រាប់ហាងលិទ្ធិផងចេះនេះគឺมันតម្រូវទៅលើតែយុវវ័យទេគឺតម្រូវទៅលើគឺថាគាត់មានជាលក្ខណៈគ្រួសារក៏បានហើយនឹងលក្ខណៈជាយុវវ័យក៏មានដែរគឺគ្រប់វ័យតែម្ដងចាគឺប្រម៉ូសិនមីលៀនសិនពេលល្ងាចឡើងចាពីល្ងាចឡើងអញ្ចឹងទៅយើងមានប្រម៉ូតឲ្យគាត់មកញ៉ាំមីលៀនសិនមួយចានអញ្ចឹងទៅហ្វ្រីភេសជ្ជៈមួយកែវ